សូមអនុមោទនីបុណ្យផ្កាប្រាក់សាមគ្គីនឹងឆ្លងកត់តម្កល់ព្រះបរមសារីរិកធាតុក្នុងគោលបំណងប្រមូលបច្ច័យឲ្យថ្លៃចម្ពាក់ជាងចាក់ផ្លងសេសាលាឆានថ្មីចំនួន 5-3,000 ដុល្លារខ្ញុំព្រះករុណាអាត្មាភាពភិក្ខុព្រមសារោព្រមរស្មីចៅអធិការវត្តព្រមទាំងប្រសង់អាចារ្យគណៈកម្មការនិងពុទ្ធបរិស័ទចំណុះជើងវត្តសាមគ្គីរាមអូតាគីបានស្រុកស្រួលមូលមតិគ្នាជាឯកច្ឆន្ទរៀបចំប្រារព្ធពិធីបុណ្យការប្រាក់សាមគ្គីនិងឆ្លងកូនកត់តម្កល់ព្រះបរមសារីរិកធាតុរបស់ព្រះសម្មាសម្ពុទ្ធដែលទើបតែកសាងរួចរាល់កម្មវិធីបុណ្យថ្ងៃអង្គារ14កើតខែបឋមសាទឆ្នាំចសង្ឃរតិស័កពុទ្ធសករាជ2562ត្រូវនឹងថ្ងៃទី26ខែមិថុនាឆ្នាំ2018វេលាម៉ោង 1:00 នាទីរសៀលប្រកាសអញ្ជើញទេវតាម៉ោង 2:00 នាទីរសៀលនមស្ការប្រតនត្រៃសមាទានសិលចម្រើនព្រះបរិត្តម៉ោង 3:00 នាទីរសៀលនិមន្តអង្គធម្មកថាសម្ដែងប្រធមទេសនាក្រែ6 1ម្ចាស់គ្រូអគ្គវិរិយោជាចម្បាជាអគ្គនាយកស្ថានីយវិទ្យុឯកភ្នំនិងជាចៅអធិការវត្តស្វាយជ្រុំស្រុកឯកភ្នំខេត្តបាត់ដំបង2ព្រះគ្រូមហាពុទ្ធមន្តដាំសុទិនព្រះវិន័យធរគុណគណៈធម្មយុត្តិកនិកាយខេត្តបាត់ដំបងនិងជាព្រះចៅអធិការវត្តមលពោទិព្រឹកហៅវត្តវាលត្រៀ3ម្ចាស់គ្រូធម្មរកតោធីចនាចៅអធិការវត្តបៅសំរោង4ម្ចាស់គ្រូអគ្គដេជោឆោមៀគ្រូសោតស្ដាំវត្តនិគិមេរាមវត្តនិគមក្រៅឃុំជ្រោយស្ដៅស្រុកថ្មគល់ខេត្តបាត់ដំបង5ម្ចាស់គ្រូផតតវរោកៅបញ្ញា6លោកម្ចាស់បញ្ញាវៈជីរោហមកញ្ញាសមណសិស្សនៃវិទ្យាល័យអឹងធូងខេត្តបាត់ដំបងលុះព្រឹកឡើងថ្ងៃពុធ15កើតពេញបូរមីត្រូវនៅថ្ងៃទី27ខែឆ្នាំដដែលម៉ោង7ព្រឹកប្រគេនយគូចម្ពោះព្រះសង្ឃម៉ោង8ព្រឹកទទួលបដិសន្ធារកិច្ចចម្ពោះភ្ញៀវដែលអញ្ជើញមកចូលរួមក្នុងកម្មវិធីបុណ្យម៉ោង10ព្រឹកវេចង្ហាន់ត្រង់ប្រគេនព្រះសង្ឃម៉ោង11ព្រឹកអញ្ជើញពុទ្ធបរិស័ទគ្រប់រូបពិសាភោជនាហារជាកិច្ចបញ្ចប់កម្មវិធីបុណ្យវត្តមានចូលរួមរបស់លោកម្ចាស់គ្រប់អង្គនិងញាតិញោមទាំងឡាយជាកិត្តិយសដ៏ឧត្តុង្គឧត្តមរបស់វត្តអូតគីយ៉ាងក្រៃលែងសុខហោបញ្ញាសឧច្ចយោការសន្សំបុណ្យនាំមកនៅសេចក្តីសុខក្នុងលោកនេះនិងលោកខាងមុខអ្នកផ្ដើមបុណ្យលោកគ្រូចៅអធិការព្រះសង្ឃអាចារ្យគណៈកម្មការវត្តអូតគីព្រមទាំងពុទ្ធបរិស័ទគ្រប់មជ្ឈដ្ឋានសម្រាប់ព័ត៌មានបន្ថែមសូមទំនាក់ទំនងលេខទូរស័ព្ទ012 75 92 95
012-75-9295 ប្រព័ន្ធស្មាត087-75-9295 087-75-9295ប្រព័ន្ធ smartphone 097-42-542-42 097-42-542-42ឬស្ដាប់តាមវិទ្យុចំនួន2ដែលផ្សាយចាប់ពីម៉ោង9ដល់ម៉ោង10ជារៀងរាល់រាត្រី1វិទ្យុនៅខេត្តបាត់ដំបងគឺវិទ្យុឯកភ្នំ FM 107.75 MHz និងវិទ្យុក្រុងប៉ោយប៉ែតគឺវិទ្យុជោគជ័យ FM 100.5 MHz សូមបញ្ជាក់កម្មវិធីបុណ្យប្រារព្ធធ្វើនៅក្នុងបរិវេណវត្តសាមគ្គីរាមអូតាគីស្ថិតក្នុងភូមិអូតាគីឃុំអូតាគីស្រុកថ្មគោលខេត្តបាត់ដំបងសូមអរប្រគុណនិងសូមអរគុណ